โอเคสู้สไลด์นอกนี้นั่งไงอันนี้ยมดีพิจูหรือก่อนเบอร์การปะฮันปีปัญหาปีได้เชียงกับเบอร์การแดดยมชื่อท่านเนี่ยตอนนี้แหละบ้านเลงแกมเจ๊เรียงรอจบนะหรือก็เรียงรอไงคือพัชดังไงยังโดยเชียงไงโดยเชียงไงเกียมนั่งไงปนดังเลยได้เชียงกับเบอร์การอัปเดตตะเลอแกมวยนี้สู้แต่อัปเดตนี่คืออัปเดตล่างเบอร์สันหรือก่อนไม่ตั้งเป็นอัปมีนการอัปเดตล่างตะเลอเบอร์สันไอเต้อันจังGM គាត់បានធ្វើការអាប់ដេតនឹងទីមួយគឺគាត់បាត់ tool ធំណាtool ធំសូត្រទៅរូបរៀងវាមិនខ្ញុំក៏អត់ឃើញដែរប៉ុន្តែដោយសារខ្ញុំស្គាល់គេមានកម្មវិធីនឹងប្រើហើយខ្ញុំក៏បានថាសួរតាមនឹងថាគាត់កុហកឬក៏មិនណាហ្នឹងហើយគាត់ថា tool ធំពេលបច្ចុប្បន្ននេះគឺ tool ដែល rule មួយដាច់មួយដាច់ហ្នឹងពេលបច្ចុប្បន្នគឺប្រើលេងកើតហើយអញ្ចឹងមានន័យថាអូខេអញ្ចឹងបើសិនកាលណាទូធំប៉ាលេងកើតអញ្ចឹងអ្នកតែគាត់ហាត់ទៅពីអ្នកតែគាត់ព្យាយាមហ្វាមធីជីទៅធ្វើការរូលបែកហ្នឹងក៏ធ្វើលេងកើតហ្នឹងហើយអញ្ចឹងបើសិនជាកាលណាទូធំប្រាកើតអញ្ចឹងដល់សល់អីទៀតហ្នឹងហើយអញ្ចឹងបើជាអាចដល់សល់ធូដើម1000អញ្ចឹងដើម1000ហ្នឹងគេហៅថាធូទូចជាទូទៅពិបាកក្នុងការរូលតិចហើយនៅពេលដែលវារូលគឺវាទាញសម្រួលរៀងខ្លាំងអញ្ចឹងបើសិនមុំមុំអីអាចអស់រួចទេណាអាចអស់រួចទេអញ្ចឹងធ្វើឲ្យអ្នកតែគាត់ធ្វើការរូលបែកឬក៏តាក់សេវើហ្នឹងក៏គាត់ពិបាកដែរមូលហេតុឯងខ្ញុំថាពិបាកព្រោះគេត្រូវការស៊ីម៉ាស៊ីនហើយនឹងសេវើរៀងធំហ្នឹងហើយអញ្ចឹងបើសិនគេគាត់ដាក់ចោលឬក៏អង្គុយបើកចោលម៉ាស៊ីនហ្នឹងអាចនឹងងាងម៉ាស៊ីនអាចខូច PC របស់គាត់តាមឡងសិនតែកាន់តែ PC ក៏ទូចណាហ្នឹងហើយអញ្ចឹងវាល្អដែរប៉ុន្តែចំពោះ tool ទូចមួយនេះមិនប្រកាសថាវានៅបានយូរទេអ្នកអស់នេះមូលហេតុឯងខ្ញុំថាហ៊ាននិយាយបែបហ្នឹងព្រោះពីមុនមកជាអមន្តធ្វើការ ban ទៅលើ tool ដើម1000នេះមិនសារណាហ្នឹងហើយមិនដឹងម៉េចបន្ទាប់ពីការអាប់ដេតដល់ version 15.1 នេះមក GM ធ្វើការបើកវិញហ្នឹងហើយទៅជាបិទ TV Auto ហ្នឹងហើយដូចអ្នកទាំងអស់គ្នាដឹងចឹង TV Auto ឬក៏កម្មវិធីអីមួយចំនួនគឺ GM ធ្វើការបិទអស់ហើយពេលបច្ចុប្បន្នគឺប្រើកើតទេប៉ុន្តែដូច TV Auto វាមិនជាប៉ះពាល់ឲ្យប្រហែលជាមួយនឹង game នោះទេដោយសារវាជាប្រភេទកម្មវិធីសម្រាប់ farm វាអត់មានប៉ះពាល់ទៅលើ player ដែលគាត់លេងបែបគ្នាឬក៏ចេញក្រៅក្រុងចូលក្រៅក្រុងអីទេគឺអត់ប៉ះពាល់ទេធនយើងគេគឺអាធូលធំគេដែលរូលបែបហ្នឹងរួមជាមួយនឹងដាក់1000ដែលគាត់ដាក់តាចោលហ្នឹងឯងអូខេអញ្ចឹងបើយើងទៅលេខមើលទៅ GM កំពុងធ្វើការបែបតង់មកតង់ជាតនការតនការហើយទន្ទឹមនឹងនឹងសម្រាប់ website ដែលចូលទៅក្នុង game ហើយមើលតិចនេះឃើញនេះសារខ្ញុំ share ចេញពី Facebook ទេនេះទាំងអស់នេះអាចមើលបានគឺមានន័យថាពេលបច្ចុប្បន្នគឺក្រុមហ៊ុនសបាយគឺបានធ្វើការ maintenance ទៅលើ website ដែលដាក់ T-point ឬក៏ transfer account អញ្ចឹងពេលបច្ចុប្បន្នគឺទិញលួតកាតទេដោយសារយើងដកកាតស្វាត់កាតយើងចូលរួចហើយខ្ញុំបានព្យាយាមចូលមុននឹងដែរគឺចូលរួចគ្នាតែប៉ិតខ្ញុំចង់ធ្វើការបង្ហាញថាចូលមិនដែរថាមិនចាំបាច់ទេដោយសារខ្ញុំចូលមុននឹងចូលរួចតែមួយខ្ញុំក៏មិនចង់សូ account ដែលខ្ញុំលេងនឹងនៅក្នុង YouTube ដែរហ្នឹងហើយអញ្ចឹងវាចេញបែបនេះអញ្ចឹងវាមិនទាន់នឹងទៅវា maintenance server ហ្នឹងទៅទៅពេលណាជាទូទៅចំពោះការ maintenance server ប្រហែលជាអាចຕົងតែមួយថ្ងៃឬពីរថ្ងៃទេអញ្ចឹងអាចចូលបានហើយហើយមិនទាន់នឹងតែគាត់ fix ទៅលើអីខ្លះទេបើសិនជាករណីគាត់នៅ maintenance នេះនៅតែ website វា expire ឬក៏ការ fix ទៅលើ website មួយហ្នឹងអានេះយកតែដឹងហ្នឹងណាតែអ្វីដែលយើងគួរសម្បាចិត្តជាងគេនោះគឺបាត់ tool thumb សម្រាប់ធ្វើការ root back វាក៏ល្អហើយវាក៏ថាខ្ញុំក៏ថាវាល្អឬក៏វាមិនល្អដែរនេះសងទៅលើយើងគិតទេប៉ុន្តែចំណុចដែលថាល្អគឺបិទហើយគេអតៈមួយអដាច់គេទៅប្រើដើម1000ដល់ពេលគេអតៈគេរូលបែកនឹងជាប់យើងយូរមែនទែនដល់ចូលរួចអាហ្នឹងវាបាក់ឡើងហ្នឹងប៉ុន្តែហើយរឿងមួយទៀតហើយរឿងមួយទៀតគឺនៅពេលដែលគេបិទ tool អស់អញ្ចឹងចំពោះ item វាចាប់ដើមឡើងថ្លៃទៅវិញយើងគិតថាវាល្អប៉ុន្តែចំពោះអ្នកគាត់លេងមកលេងថ្មីថ្មីតាមគេអត់ទាន់អត់មាន item វាពិបាកតិចដោយសារហេតុអីព្រោះ item វានឹងឡើងថ្លៃអញ្ចឹងធ្វើឲ្យ player រៀងចំណាយលុយច្រើនប៉ុន្តែបើសិនករណីអ្នកទាំងអស់នេះត្រឡប់មកលេងនៅដងដូចនេះដងស្ដាប់ហើយ item មួយចំនួនគឺ copy ទេដូចជា sunny ដូចជាអីហ្នឹងគឺ copy ទេមកពឹកមុនណាណាអញ្ចឹងបន្ទាប់ពី copy ហើយបិទ GM បិទជិត2ឆ្នាំយ៉ាងនោះដល់ពេលបច្ចុប្បន្ន sunny គឺធ្វើ copy អត់តាទេតែបើយើងចង់ធ្វើ sunny យើងទិញ TG យករយុ point ហើយចេញមកជា point សម្រាប់ដូច sunny ហ្នឹងដូចបានព្រោះពេលបច្ចុប្បន្ន TG มันจะถ่ายประมาณเด้เรื่องทูถ่ายได้เด้จังมันนี่ต้องกลับมาเล่นเบปัจจุบันคือจองเบียร์ให้รุ่งนั้นโอเคมีแต่ชาติมาเต็มคลับติดมันนั่งจะลวดเธอไอ้เด้เพราะเบปัจจุบันที่พอยกระดาษการได้กระดาษเรียงบ่าได้นี่ต้องให้ยมตั้งแต่ดีกับมันท่ามาเล่นเราต้องรอปัจจัยการทำประบาดต้องทำประบาดล็อกอินโจลเพราะบางส่วนการได้ยังล็อกอินโจลให้ยังไอไปเนี่ยบ้านไอจิตุเต้า
เนี่ยก็ไปคือพี่จังคือสบู่ตามระบายเด้คือประมาณ8ฮอกให้นกา9ได้เนี่ยน้องนี่อาจจะประกาศไป100นําไปทําการไปบ้านจังนะนี่นิยายตัวคือ800ยกแต่ม่องใช่นี่นี่พิเศษประเภทเรโรได้គាត់ลบจูลแล้วคือไว้គ្នានេះให้ខ្ញុំពុកឆ្ងល់ថាไอเทมពួកអស់នេះគឺជាប្រភេទไอเทมអីគេហើយតាមពិតវាជាប្រភេទไอเทม quest ខ្លៃវូនៅក្នុងក្រុមតែមិនថាវាអាចបានជាបានប្រយោជន៍អីមិនទេហើយអ្វីដែលស្ដាយមួយទៀតគឺបើសិនថាគេបាត់ tool មែនไอเทมខ្ញុំទៅបានបោកទេនេះទៅទាំងអស់បានបោក7ភាសាខ្ញុំយកភាសាខ្ញុំយកទៅបោកខែមកបានភាសាចាប់ lock ចឹងណាហ្នឹងហើយនិយាយទៅទៅយើងទៅបោក CP គេទេដែលថាយើងអត់មាន tool ចឹងណាចឹងបោកបានថា3 10អីនេះគឺលេងណៃចោលដោយសារយើងអត់ប្រធានអូខេហើយចង់បញ្ចប់បើសិនកាណៃអ្នកទាំងអស់នេះមាន hero ឬក៏ចង់ឆាលោក hero អីអូខេអ្នកទាំងអស់នេះអាចធ្វើការឆាតចូលក្នុងเพจរបស់បានណាហើយចំពោះ item អីបើចង់រត់ទិញនៅដងអីអូខេក៏អាចឆាត100ខ្ញុំបានដែរហើយខ្ញុំសុំចិត្តតែម្យ៉ាងទេអ្នកទាំងអស់នេះបើជាទូទៅរក item ទាំងអស់យើងអាចសុំថាមានអ្នកខ្លះក៏ឆាតមកសុំខ្ញុំថាចំពោះ item បើយើងទិញខ្ញុំមានលក់តែបើថាសុំសួរតែខ្ញុំឲ្យកាត់អត់ខ្ញុំ copy យកមកຕົកវាបាក់ត្រង់ថាយើងគួរតែឲ្យកំរៃមកខ្ញុំខ្លះចឹងណាវាមិនថ្លៃទេនិយាយមកទៅបើមិនតែករណីតែ item ហ្នឹងតែបើខ្ញុំជាបកគូហ្នឹងវាថ្លៃព្រោះអ្នកនរឲ្យដឹងហើយវាពិបាករក item សម្រាប់គុំសូម្បីតែ live full moon អីគេ moon extract អីហ្នឹងមួយសាពី3ដុល្លារហ្នឹងនេះដូចជាបកគូ chain អីហ្នឹងក៏មិនថោកប៉ុន្មានដែរមួយទីខ្ទង់មួយដុល្លារ2ដុល្លារដែរហ្នឹងហើយចឹងបើយើងទិញជាបកគូវិញប្រហែលរឿងថ្លៃតែចំពោះ item យើងគុំខ្លួនឯងមិនជាថ្លៃយ៉ាងច្រើនមួយដុល្លារ2ដុល្លារតែមិនវាយទេអូខេអ្នកទាំងអស់នេះចឹងចំពោះវីដេអូមានប៉ុណ្្នឹងណាហើយបើមានបញ្ហាពាក់ព័ន្ធនឹងការលេងការចូលអីអ្នកទាំងអស់នេះអាចចូលក្នុងក្រុម CX ក្នុង Telegram ខ្ញុំបានណាព្រោះខ្ញុំមានសមាជិកច្រើនយើងអាចឆាតជួបគ្នាបានណាអូខេអរគុណបាយបាយ